OK ឥឡូវមើលខ្ញុំចាប់ផ្ដើមធ្វើសាកតេស្តអូរៀងជាប់រឹសបន្តិចជាប់រៀងស្នាប់ស្នាប់រៀងជាប់រឹសបន្តិចចាំមើលយើងសាកធ្វើតេស្តអានេះយើងធ្វើតេស្តលើគោកយើងអត់បានធ្វើតេស្តនៅក្នុងទីស្រែទីវាបាទនេះរបៀបដាក់ស្នាបបញ្ចូលមកអញ្ចឹងមកបាទបាទដាក់ម្សៅបន្ទាប់មកយើងធ្វើតេស្តការចាប់ស្នាបបំសិនស្ទង់របស់យើងបាទចាំមើលមើល បាទការចាប់ស្នាបចាប់ស្នាបតម្លាក់មកក្លប់ក្លប់តែម្ដងបាទនេះការស្ទុះគឺស្នាបចាប់តម្លាក់មកអញ្ចឹងបាទបាទយើងចាប់តូចចាប់ធំអីបានមកស្អាតតែម្ដងបាទស្រួលបាទធ្លាក់ប៉ប់ប៉ប់ប៉ប់មកស្រួលហើយនេះយើងសេរីតូចធំបានបាទគុំតូចគុំធំហ្នឹងយើងសេរីបានយើងអាចសេរីបានដែរបងប្អូនបាទមកគុំមានអឺមកគុំមានប៉ុន្មានដើមប៉ុន្មានដើម2 4 6 8 10 12ដើមអានេះយើងចាប់ធំធំមកគុំចេះពី10ដើមយើងអាចសេរីបានដែរពី5ដើមទៅ12ដើម13ដើមយើងសេរីបានបងប្អូនចាប់តូចចាប់ធំញឹកវិលទៅមុខទៅក្រោយញឹកវិលយើងអាចសេរីបានដែរបាទស្ទង់រាក់ស្ទង់ជ្រៅញឹកវិលយើងអាចសេរីបានបាទឥឡូវធ្វើតែមកផតទៀតណាបាទធ្វើតែមកមកថតទៀតនោះវាវាទៅមិនបាទនេះរបៀបដាក់ស្នាបបាទនេះយើងធ្វើតែលើគោកយើងអត់ធ្វើតែក្នុងស្រែបាទយើងធ្វើតែលើគោកក៏ស្អាតចឹងមកបាទឃើញចាប់ហ្នឹងបងនេះចាប់ធ្លាក់បានស្អាតមកតែម្ដងក្លប់ក្លប់ក្លប់មកស្រួលឃើញទេបងប្អូនអានេះមកយ៉ាន់មក5ជួរបាទធ្វើតែគុកគុកគុកបាទពេលធ្វើតែស្អាតមក5ជួរទៅដល់ស្ទង់បានតែម្ដងងាយងាយបាទ